ចង់ឲ្យគ្រួសារមានភាពរីករាយចូលអនុវត្តយុទ្ធសាស្ត្រទាំង4នេះជាការពិតណាស់វាតែតែមានពេលមួយដែលសមាជិកក្នុងគ្រួសារមិនចោះសម្រងនឹងគ្នាប៉ុន្តែអ្នកត្រូវចេះអត់ឱនអធិស្ស្រ័យឲ្យគ្នាហើយស្វែងរកដំណោះស្រាយលើបញ្ហាណាមួយជាជាងការដើរចេញដែលមិនដោះស្រាយវាចូលអនុវត្តយុទ្ធសាស្ត្រទាំង4ខាងក្រោមនេះបើចង់ឲ្យគ្រួសាររបស់អ្នកមានភាពរីករាយ1ចូលធ្វើការទំនាក់ទំនងដល់បើកចំហការនិយាយគ្នាដល់បើកចំហគ្មានភាពលាក់បាំងគឺជាកត្តាមួយដ៏សំខាន់ក្នុងការកសាងសេចក្តីទុកចិត្តនៅក្នុងក្រុមគ្រួសារ2បង្ហាញភាពពេញចិត្តឲ្យច្រើនតាមតែអាចធ្វើទៅបានប្រសិនបើអ្នកពេញចិត្តនឹងស្វាមីរបស់អ្នកដែលចូលរួមរាល់កម្មវិធីសាលារបស់កូនកូនអ្នកមិនថាទោះបីជាថ្ងៃដែលគាត់ហត់នឿយខ្លាំងពីកន្លែងការងារក៏ដោយដូច្នេះអ្នកគួរតែបង្ហាញភាពពេញចិត្តនោះឲ្យគាត់បានដឹងវាក៏ដូចគ្នាដែរប្រសិនបើអ្នកស្ងើចសរសើរចំពោះបន្ទុកគណិតវិទ្យារបស់កូនស្រីអ្នកអ្នកគួរនិយាយឲ្យគេបានដឹង3ចូលផ្តល់ពេលវេលាផ្ទាល់ខ្លួនឲ្យគ្នាទៅវិញទៅមកអ្នកប្រហែលជាចូលចិត្តការនិយាយគ្នាយូរៗជាមួយនឹងកូនស្រីឬកូនប្រុសរបស់អ្នកប៉ុន្តែអ្នកក៏គួរតែគោរពឯកជនភាពរបស់ពួកគេដែរដូចជាអ្នកអាចចាក់ចែងពីបន្ទប់របស់ពួកគេនៅពេលដែលពួកគេនិយាយទូរស័ព្ទជាមួយមិត្តភ័ក្តិ4ចូលចំណាយពេលដ៏មានន័យជាមួយគ្នាប្រសិនបើកូនរបស់អ្នកចាក់ចែងពីផ្ទះដោយសារគេត្រូវទៅរៀននៅសាលាដែលឆ្ងាយពីផ្ទះចូលរៀបចំពេលវេលាដើម្បីជួបជាមួយនឹងពួកគេ